ព្រះនាងម៉ារីបង្ហាញខ្លួននៅហ្វាទីម៉ាថ្ងៃទី13ខែឧសភា ព្រះសាគមទូទាំងពិភពលោកកោតសរសើរព្រះនាងម៉ារីជាព្រះមាតារបស់ព្រះយេស៊ូវព្រះមាតានៅហ្វាទីម៉ាគឺជាព្រឹត្តិការណ៍ដ៏អស្ចារ្យមួយដែលកើតឡើងនៅប្រទេសពូទុយហ្កាល់ក្នុងគ្រាដែលពិភពលោកកំពុងតែជួបវិបត្តិសង្គ្រាមលោកលើកទី 1 ព្រះនាងម៉ារីបានបង្ហាញខ្លួនឲ្យក្មេងឃ្វាលឈាម 3 នាក់បានឃើញគឺ Lucy Santos, Franco Mato និង Jessica Mato នៅភូមិ Fatima នៅក្នុងថ្ងៃអាទិត្យទី 13 ខែឧសភាឆ្នាំ 1917 ពួកគេបាននិយាយថាពួកគេបានឃើញស្ត្រីម្នាក់ស្លៀកពាក់ពណ៌សជាងគ្រីស្តាល់ទឹកដប់មានពន្លឺភ្លឺជាងព្រះអាទិត្យហើយបញ្ចេញរស្មីយ៉ាងភ្លឺត្រចង់ ព្រះនាងម៉ារីមានព្រះបន្ទូលទៅក្មេងៗទាំងនោះថាកុំខ្លាចអីកូនអើយ ពេលនោះ Lucy ក៏សួរទៅកាន់ព្រះនាងថា តើអ្នកមកពីណា? ព្រះនាងតបថា ខ្ញុំមកពីស្ថានបរមសុខ ព្រះនាងម៉ារីដែលដណ្ដប់ដោយស្បែកធំពណ៌ស ជាក្រណាត់លម្អដោយពណ៌មាស នៅក្នុងព្រះហស្តកាន់ផ្គាំ ណែនាំឲ្យយើងថ្វាយខ្លួនទាំងស្រុងទៅព្រះត្រៃឯក នឹងអធិដ្ឋានសូត្រផ្គាំជារៀងរាល់ថ្ងៃដើម្បីបញ្ចប់សង្គ្រាមនិងសុំសុខសន្តិភាពសម្រាប់ពិភពលោកព្រះសាគមបានស្រាវជ្រាវអំពីព្រឹត្តិការណ៍នេះយ៉ាងយកចិត្តទុកដាក់រហូតដល់ទទួលស្គាល់ថាព្រឹត្តិការណ៍នេះគឺជាការពិត